បាទខ្ញុំបានសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលបានចូលតាមដានព័ត៌មានតាមសង្គម YouTube ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបានលើកយកព័ត៌មានមួយដែលទាក់ទងនឹងស្នេហានិងការអប់រំផ្លូវភេទបាទមិនថាញៀននឹងអ្វីមួយនោះទេតែងតែជារឿងមិនល្អជាពិសេសញៀនមើលរឿងសិចដែលមនុស្សកំពុងតែទទួលរងគ្រោះមានហេតុផលខ្លះខ្លះដែលមនុស្សតែងតែឈប់មើលរឿងសិចទៀតខាងក្រោមនេះនឹងបង្ហាញពីលទ្ធផលនៃការប៉ះពាល់បាទនៃការមើលរឿងសិចទី1អសមត្ថភាពផ្លូវភេទអសមត្ថភាពផ្លូវភេទជាបញ្ហាទូទៅបំផុតដែលបុរសគ្រប់រូបកំពុងជួបប្រទះសព្វថ្ងៃដំណើរការរបស់ខួរក្បាលពេលមាននឹងរឿងសិចការសម្រេចតកម្មដោយខ្លួនឯងអាចបញ្ឈប់ឬរារាំងជីវិតផ្លូវភេទរបស់មនុស្សតែបើអ្នកឈប់មើលរឿងសិចវាអាចបញ្ឈប់បញ្ហាសុខភាពខាងលើនេះបានបាទចំណុចមួយទៀតគឺធម៌ពលខ្លាំងខ្លាពេលមនុស្សមើលរឿងសិចច្រើនគាត់សម្រេចតកម្មខ្លួនឯងច្រើនបណ្ដាលឲ្យអស់កម្លាំងអស់ធម៌ពលទាំងផ្លូវចិត្តនិងផ្លូវកាយបើគេឈប់មើលរឿងសិចទៀតគេនឹងអាចដឹងពីលទ្ធផលចំណុចមួយទៀតស្នេហាយូរអង្វែងរឿងសិចទាំងអស់សុទ្ធតែសម្ដែងបំផ្លាស់ទាំងភាពរ៉ូមែនទិកឬរឿងលើក្រែមនុស្សញៀននឹងវាធ្វើឲ្យចិត្តគំនិតនឹងក្តីរំពឹងទុកពីគូស្នេហ៍ដូចគ្នាទៅតាមវាដែរទៅបង្កឲ្យស្នេហាមានបញ្ហាបោះបង់រឿងសិចចោលនឹងមិនត្រឹមតែអាចជួយឲ្យស្នេហាមានភាពស្និទ្ធស្នាលប៉ុណ្ណោះទេតែក៏ធ្វើឲ្យអ្នកចេះគោរពដល់ដៃគូផងដែរបាទចំណុចមួយទៀតគឺបង្កើនទំនុកចិត្តលើខ្លួនឯងជាទូទៅអ្នកដែលញៀននឹងរឿងសិចនឹងសម្រេចតកម្មដោយខ្លួនឯងតែងតែមានទំនុកចិត្តលើខ្លួនឯងតិចមើលរឿងសិចញឹកញាប់ជាមូលហេតុធ្វើឲ្យគេគ្មានក្តីសុខព្រោះមិនអាចបញ្ឈប់ទម្លាប់នេះបានពេលអ្នកអាចបញ្ឈប់វាបានអ្នកនឹងកាន់តែមានទំនុកចិត្តលើខ្លួនឯងបាទចំណុចមួយទៀតនឹងមានអារម្មណ៍ថាខ្លួនឯងលែងមានកំហុសបញ្ហាញៀននឹងរឿងសិចជាទូទៅយើងមិននិយាយចេញជាសាធារណៈឬឲ្យអ្នកណាម្នាក់បានដឹងឡើយអ្នកនៅតែរក្សារឿងនេះជាអាថ៌កំបាំងជាមួយគូស្នេហ៍ហើយធ្វើឲ្យក្នុងចិត្តគិតថាខ្លួនឯងមានកំហុសនិងខ្មាស់ខ្លួនឯងបាទបើអ្នកអាចយកឈ្នះលើរឿងសាច់បានអ្នកនឹងអាចគ្រប់គ្រងលើខ្លួនឯងបានពេលជួបនឹងចំណងតណ្ហាណាមួយពេលអ្នកឈប់មើលរឿងសាច់វាមិនត្រឹមតែជួយបង្កើនភាពជឿជាក់លើខ្លួនឯងប៉ុណ្ណោះទេតែវាក៏នឹងធ្វើឲ្យអ្នកសម្លឹងឃើញជីវិតនៃសម្រស់និងស្នេហារបស់អ្នកបាទព័ត៌មានដែលខ្ញុំបានអានជូននៅពេលនេះគឺចាប់តែប៉ុណ្ណេះបាទសូមទុកម៉ែបងប្អូនទាំងអស់ជួយ like និង share ហើយ subscribe ផងបាទសូមអរគុណច្រើន